Hello អ្នកនាងនេះគឺជាខ្ញុំ Mr. Ray ហើយថ្ងៃនេះគឺមកលេង Mobile វិញម្ដង Mobile ឡើយគឺ A frame លក្ខណៈថាខ្ញុំលេងកាលមកធ្លាប់លេងដែរតែធ្វើវីដេអូទៅដល់ពេលនៅពេលដែលលេងទៅវាចាញ់ពេកអញ្ចឹងទៅខ្ជិលញ៉ៃញ៉ៃច្រើនខ្ញុំក៏ជប់លេងមួយរយៈទៅជប់លេងមួយរយៈហើយជប់ធ្វើវីដេអូពី Mobile ឥឡូវគឺយើងត្រឡប់មកវិញហើយជាមួយនឹង Sena Hyper អឺដូចតែគេដូចតែឯងដែរទេ Sena Hyper ខ្ញុំគឺទៅដល់អត់មានអីច្រើនទេគឺ clear សត្វរបស់ខ្ញុំហ្នឹងឬក៏ស៊ីសត្វរបស់ខ្ញុំឲ្យទៅបន្ទាប់មកពេលដែល clear ជាមួយនឹងសត្វរបស់ខ្លួនឯងហើយក៏ខ្ញុំទៅយករបស់គេ ហើយវគ្គនេះខ្ញុំប៉ះ hyper គេគឺ Ling ខ្ញុំ Ling rank ហ្នឹងនេះ hyper គេគឺ Ling គឺរៀងខ្លាំងដែរប៉ុន្តែអឺដាក់លក្ខណៈថាគេចាក់ skill ទី3មកជាប់ skill របស់ខ្ញុំរហូតតោះអញ្ចឹងទៅគេពិបាកលេងដែរអញ្ចឹងណាហើយ hero នេះដូចតែ hero អីគេ Hirara ហើយ Suyu អញ្ចឹង early game គឺងាយស្រួលវាយព្រោះថាវាមាន skill លឿនហ្នឹងហើយវាដូច Hirara Hirara ពេលណាពេលដែលយើងចូលដំបូងអញ្ចឹងវាមាន skill ទី1ដល់ពេលមកយើងឡើង level 2យើងមាន skill ទី2វាអស់ skill តែចំពោះ Sena នេះគឺវាប្រែកាឡាអញ្ចឹងវានៅពេលដែលយើងលេង Sena ជា hyper យើងបាន level 2យើងមានចំនួន4 skill បាត់ហើយគឺយើងអាចប្រែកាឡាបានអញ្ចឹងណាអញ្ចឹងហើយទើបខ្ញុំយក hyper ជា Sena ទៅវាស្រួលលេងហើយក៏វាងាយស្រួលបំលាស់ទីដែរវាលឿនអញ្ចឹងណាសិនជាអ្នកគ្នាមានចំណាប់អារម្មណ៍ក្នុងការ top up game ឬក៏ចង់ទិញ YouTube Premium, CapCut Premium អីគឺអាចទាក់ទងជាមួយនឹង Wood Store បាន Wood Store រហ័សនិងមានសុវត្ថិភាពជាពិសេសគឺមានតម្លៃសមរម្យថែមទៀតផងតើឥឡូវចូលសាច់ game វិញកន្លែងនេះដែរគឺគេមក invade របស់ខ្ញុំហ្នឹងហើយខ្ញុំបានស៊ីរបស់គេមួយចឹងហើយគេតាមវាយ early game គេអត់ឲ្យខ្ញុំរួចខ្លួនទេហ្នឹងហើយគេមានទាំងតែងគេមានទាំង max គេមានទាំង EXP គេមកចុងក្រោយខ្ញុំបាន701កន្លែងនេះដែរគឺអឺ MM ខ្ញុំបាន first slot មែនប៉ុន្តែគ្នាគេគឺបានចំនួន2នាក់បន្ថែមទៀតនិយាយមកទៅគឺយើងខាតអី early game យើងខាតមែនតើហើយព្រោះយើងទៅតែបានមួយ kill តែគេបានដល់តែ4 kill ហ្នឹងហើយអ្នកនេះគឺកម្មតាមមកហើយលក្ខណៈថាយើងស៊ីបើគេមួយសោះតែឥឡូវគេតាមមកវិញស៊ីយើងបាន2 kill ហើយកន្លែងនេះណាណាខ្ញុំប៊ីងាប់ទៀតអ្នកនេះណាណាកន្លែងហ្នឹងគឺសំណាងបាន Florin អឺ support ឲ្យអញ្ចឹងណា skill ទី3ជួយ support ឈាមឲ្យបើអត់ទេគឺកន្លែងហ្នឹងណាណាខ្ញុំជេរយតើហើយហើយកន្លែងនេះដែរឃើញកាកូរ៉ាដើរកតេកតើកតេកតើយើងក៏បានមក kill បន្ទាប់មកទៀតគឺតែគេចង់ចូលជួយតែចុងក្រោយងាប់របស់ Florin ខ្ញុំស៊ីប៉ែយកមកទៅអេមយកហ្មងណាយកមកទៅវគ្គនេះគឺខ្ញុំឲ្យបន្ទុទៅអឺលេងចំនួន100បន្ទុព្រោះថាខឹងខ្ញុំមែនតើហ្មងយកមកទៅលីងខឹងយកមែនតើហ្មងសុកចិត្តវាយនៅក្នុងតរ៉េតងាប់បោះណាណាក៏ក៏លក្ខណៈថាអត់ខ្វល់ដែរគឺតាមធ្វើមិនវាយខ្ញុំមកងាប់តបានហ្មងបើសិនជាកន្លែងនេះវិញគឺសំណាងខ្ញុំខ្លាំងមែនតើនៅពេលដែលខ្ញុំកើតមកភ្លាមខ្ញុំអត់អីច្រើនទេខ្ញុំឲ្យគ្នាខ្ញុំមកកន្លែងវថលមកព្រោះតថលគឺគេមកច្រើនហើយកន្លែងហ្នឹងមានរូប៊ីមានមីណូចុងក្រោយខ្ញុំចាប់មីណូបានតែខ្ញុំអត់ធ្វើមីណូទេឲ្យគ្នាខ្ញុំវាយទៅតែវាយមកដាច់ទេមីណូតាន់តមកតាន់ហើយតែចុងក្រោយចំចប់ខ្ញុំបានចាប់ចុះឡើងចុះឡើងស្មៃបានជាមួយនឹងថតថលគឺអេមកប់ដោយកន្លែងនេះគឺខ្ញុំបោះអាចជាប់លេងដល់ពេលវាផ្ទុះទៅត្រូវមីណូបើដឹងតែមីណូខឹងមកទេលោកហើយអាគ្នារួចខ្លួនអីមកហោះកាត់មុខគ្នាអាចនឹងវាផ្ទុះទៅដល់ពេលអញ្ចឹងមកវាវាវាត្រូវមីណូឥឡូវខ្ញុំបានមក kill ទៀតហើយចំពោះការរៀបចំ item មួយមួយគឺមិនមែនខ្ញុំអ្នករៀបទេខ្ញុំប្រើបោះអឺគេទេអ្នកគ្នាកុំយកច្រឡំថាខ្ញុំដៃសេណាអីនីណូខ្ញុំបាទដៃសេណាបាទខ្ញុំទៅលេងហ្គេមសេហើយកន្លែងនេះគ្នាខ្ញុំព្រួតស៊ីបើលេងកុំឲ្យលេងមានលុយរបៀបថាពិបាកដែរលេងវគ្គហ្នឹងអស់បើស red អីចុងក្រោយបើស blue អត់បានស៊ីទៀតអឺខ្ញុំខ្ជិលវែងឆ្ងាយពេកព្រោះខ្ញុំលេងឡើង2 10នាទីនោះចឹងហើយខ្ញុំក៏កាត់ខ្លះចឹងទៅដើម្បីឲ្យអ្នកគ្នាមើលថាអាចុងបញ្ចប់នេះអាហ្នឹងវាទៅយ៉ាងណាអាចុងបញ្ចប់ហ្នឹងក៏ខ្ញុំបានមក kill បោះមូស្កូហ្នឹងហើយខ្ញុំស៊ីមូស្កូបានមក kill ទៀតហើយ early game គឺគេដាក់ខ្ញុំឡើងខ្ទប់តពេល late game វិញគ្នាខ្ញុំគឺដាក់វិញឡើងខ្ញុំមកទៅ aim frame យើហ្មងកន្លែងនេះឌឺគេនេះនេះឌឺគេមិនជុំឯងងំអត់ភ្លេចដាក់ recall ទេអេមកប់ Victory! ចង់បញ្ជាក់ប្រាប់អ្នកគ្នាថា Food Store មិនមែនមានត្រឹមតែការ top up ទេ YouTube Premium, CapCut Premium, ChatGPT Premium ហើយនិង Boost វីដេអូក៏មានដែរហ្នឹងហើយកុំភ្លេច Wood Store ឲ្យសោះអេមយោអេមយោ។